Ôi, bắt đầu bị ngay trong khóa là nó miên cái đồ bị xe chung một con là nó một con tự do cái đồ thông muôn một con tự kèo tế cứ trong miên cái đồ spray bị con ok một con chặt ra được cáiเราไปตอนจำดังทายบอมกระโดดกระโดดอีกเดียวแล้วก็ตามบอมกระโดสำคัญนะโอเคบอมบอลแล้วบอมบอลที่เมื่อทางยมเมียนกระโดดไอ้เกสปรายบอลยมมุนหนึ่งกว่าแต่สหรัฐอเมริกาบอมบอลในเฮียcái thay cho lan nó surprise trai mình tên không ใช่ สำคัญมาเธอไอ้น่าvề việc ở surprise trai môn này nè này อ๋อแต่อยู่เธอทำคนได้ไปโตนี่ยมช่วยเขายมดาวทำคนยมเราแต่อเมริกาไปใหญ่ปัจจัยของทางยมมอนี่คือเมียนกระโดดทุ่มสมัยก่อนก่อนทางดังที่ก่อนเป็นชัดเรื่องมือก่อนแต่เดี๋ยวสารแต่ยมมีหลังกว่าซอมวยแต่ไม่คันคือยมสลายหลังนี่ครั้งให้กว่าขมาที่บอมพอติกเดี๋ยวจะคือโอ้nè nè mà เรื่องเหมือนจะเบิร์ดจะก่อนเมื่อเราไปโอโต้เรามันเอาสไลด์แม็กบางปอนจะปูรถยนต์ Forcing TY Evo สรีปีปอนเพย์แพมนี่บางปอนคือทารูปเรียงใจมอคือทาปันดัดคลางเหมือนเต้นเดี๋ยวก็คือยมสไลด์จริงปีเบดงหมดโดยซาไอรถยนต์ Forcing TY Evo สรีปีปอนมาเพย์แพมนี่บางเปียแต่ดอยเครื่องมาเซนบอสจะปอนมิซูบิซีคอยบางใหญ่ปีสร้างไว้เนี่ยบางปอนคือจีมา100 กิโลเมตรคือซีเถิมตาประมวยใช้ประมวยลิตรบางปอนบางใหญ่ปีกูด้านข้างคอยบางปอนนั่นคือทุ่มตะลีละออกคลางเหมือนเต้นโดยบางปอนเคยเจ็ดสไลด์จังไอเด็กการไทยพิเศษให้บางปอนคือปนเพลดำไหลมือชนะเติมแต่ดับปรามเมินเรียเลยบางปอนเอาไว้เด็กการไทยพิเศษที่รับางปอนมีการตันนี้ปรามชนะหรือดับปรามเมินโลក្នុងការថែទាំរថយន្តទៅលើគ្រឿងបន្លាស់បងប្អូនហើយមួយទៀតនឹងមានការធានាទៅលើផ្នែកម៉ាស៊ីនជារៀងរហូតទៀតបងប្អូនទៀតទៅគឺពិសេសខ្លាំងមែនទែនមួយទៀតបងប្អូនកាន់តែពិសេសទៀតគឺបំពាក់ទៅដោយប្រព័ន្ធសុវត្ថិភាពគឺដូចជាមានការដែលយើងចាប់ប្រាំងអូតូចាប់កន្លងផ្លូវចាប់ផ្លាកសញ្ញាចរាចរណ៍ option កាមេរ៉ា360បងប្អូននៅនិយាយទៅគឺទំនើបនិយាយទៅពេលដែលបងប្អូនជិះបងប្អូននឹងទទួលអារម្មណ៍មួយថាសុវត្ថិភាពហើយក្នុងការប្រើប្រាស់បើកបរជាមួយរថយន្តនេះសេរីទំនើបចេញមកវា high so អញ្ចឹងណាបងប្អូនហើយសំខាន់ណាស់បងប្អូនមាន memory set អាចសេរីក៏អីបានរហូតដល់4របៀបទៀតណាបងប្អូនហើយក្នុងចិត្តរបស់ខ្ញុំនឹងមើលចុះមើលឡើងគឺខ្ញុំស្រឡាញ់ពណ៌ខ្មៅនេះដកចិត្តអត់រួចទេបងប្អូនខ្ញុំសម្រេចចិត្តថាខ្ញុំនឹងយកពណ៌ខ្មៅនេះបងប្អូនអាចកលេចមើលបាននិយាយទៅនៅក្នុង showroom របស់គេនិយាយទៅមានច្រើនពណ៌ខ្លាំងមែនទែនតែពណ៌ដែលខ្ញុំចាប់អារម្មណ៍ដូចថាខ្ញុំស្រឡាញ់ក្នុងបេះដូងខ្ញុំហ្មងគឺខ្ញុំស្រឡាញ់ពណ៌ខ្មៅអញ្ចឹងបងប្អូនអាចមើលបានបងប្អូនចង់បានពណ៌អីឬមួយក៏មានក្តីសម័យចង់បានឡានពណ៌អីបងប្អូនអាចមើលនៅក្នុងវីដេអូនេះបានមួយទៀតបងប្អូនពេលដែលយើងបញ្ឆេះឡានមកគឺ LED គេចេញមកច្បាស់ថេងតែម្ដងបងប្អូនហើយកៅអីកន្លែងយើងតកង់គឺបងប្អូនចង់បានកៅអីម៉ាសាក្តៅត្រជាក់គឺបាននិយាយទៅគឺងាយស្រួលខ្លាំងមែនទែនបងប្អូនទៅគឺយើងសេរីបានម៉ាសារីចង់ក្តៅចង់ត្រជាក់អីតាមចិត្តបងប្អូនអញ្ចឹងណាហើយមួយទៀតបងប្អូនជាកើលេខគេពេលដែលខ្ញុំកាន់ទៅគឺពេញដៃតែម្ដងហើយនៅក្នុងឡានរបស់គេក៏យើងអាចក្លាសេទឹកត្រជាក់សម្រាប់ទុកញ៉ាំដែរបងប្អូនហើយដូចខ្ញុំបញ្ជាក់ប្រាប់បងប្អូនអញ្ចឹង Forcing ក៏មានបំពាក់ជាមួយនឹងកាមេរ៉ា360ដែលយើងអាចថតទៅកាមេរ៉ាច្បាស់មែនទែនអាច record ជាមួយនឹងសំឡេងបានទៀតទៅគឺវាអស្ចារ្យអញ្ចឹងបងប្អូនហើយបើសិនជាយើងចង់បើកដបូលក៏បានដែរបងប្អូនពេលដែលបើកទៅគឺទលាយខ្លាំងមែនទែនដោយសារតែពេលយើងបើកទៅគឺវាទលាយទៅដល់ខាងក្រោយទៅគឺធំមែនទែនហើយបើចំពោះតម្លៃវិញគឺសមរម្យខ្លាំងមែនទែនបងប្អូនតម្លៃត្រឹមតែ$30,000ជាងទេបងប្អូនចង់បងដាច់ក៏បានបងប្អូនចង់បងរំលោះក៏បានហើយនេះបងប្អូនឃើញតែនៅក្នុងវីដេអូទេបើសិនជាបងប្អូនបានឃើញខាងក្រៅធានាថាស្រឡាញ់ដកចិត្តអត់រួចតែម្ដងមួយទៀតបងប្អូន Forcing ឥឡូវនេះក៏បាននាំចូលជាមួយនឹងរថយន្ត7កៅអីម៉ាក Forcing Youth សេរី2025បងប្អូននិយាយទៅគឺឡាននេះទំនើបសេរីនិយាយទៅចេញមក high so តែម្ដងហើយបើសិនជាបងប្អូនចង់បានបងប្អូនអាចមកសួរដល់ក្រុមហ៊ុនក៏បានដែរនៅលើផ្លូវ 6A ដូចខ្ញុំថតនៅក្នុងវីដេអូនេះអញ្ចឹងណាបងប្អូនចង់ដឹងព័ត៌មានកាន់តែច្បាស់កាន់តែលម្អិតបងប្អូនអាចមកតាមទីតាំងដែលខ្ញុំដាក់នេះបានអរគុណច្រើន